ព្រមទស្សនិកជនជាទីមេត្រីលោក Mauricio Pochettino បាទត្រូវបានតែងតាំងជាគ្រូបង្គោលរបស់ Paris Saint Germain កាលពីថ្ងៃទី2ខែមករាឆ្នាំ2021នេះហើយមានកីឡាករចំនួន8រូបដែលត្រូវបានផ្សារភ្ជាប់ទៅនឹងការចង់បានរបស់លោក Pochettino ទៅ Paris Saint Germain បាទនៅក្នុងនោះមានដូចជា Paulo Dybala បាទ Paulo Dybala គឺជាកីឡាករគោលដៅដែលលោក Pochettino ចង់បានតាំងតែពីលោកនៅដឹកនាំ Tottenham Hotspur មកម្លេះក៏ប៉ុន្តែការផ្ទេរមិនអាចកើតឡើងបាន Dybala បង្ហាញគុណភាពល្អនៅចុងរដូវកាលដែលលោក Maurizio Sarri នៅដឹកនាំ Juventus ក៏ប៉ុន្តែនៅក្នុងសម័យដឹកនាំរបស់លោក Andrea Pirlo មកកាន់តំណែងក្នុងរដូវកាលថ្មីនៅក្លឹបសេបង្កងបាទគ្រូបង្វឹកជនជាតិអ៊ីតាលីរូបនេះពេញចិត្តជាងនៅក្នុងការដាក់ដៃគូប្រយុទ្ធរវាង Cristiano Ronaldo និង Alvaro Morata ដែលលោកខ្ចីមកពី Atletico Madrid បាទ PSG ជាក្លឹបដែលមានលទ្ធភាពក្នុងការចាយលុយទិញកីឡាករឆ្នាំឆ្នាំនៅមានតម្លៃថ្លៃថ្លៃបាទលើកលែងតែក្នុងករណីខ្លះដែលអាចបំពានច្បាប់ Financial Fair Play ប៉ុន្តែបើនិយាយពីរឿងលុយអត់ខ្វះទេលុយបាទស្របពេលដែលមានការលេចឮថា Kylian Mbappé អាចចាក់ចេញផងបាទអញ្ចឹង Dybala អាចជាគោលដៅចាំបាច់ដែលលោក Pochettino ត្រូវយកទៅចូលរួមក្រុមបាទពោលថាគេលោកអមបពេលត្រូវបានភ្ជាប់ទៅនឹងក្លឹបផ្សេងផ្សេងជាច្រើនខែដែរមកហើយបាទជាពិសេសគឺ Real Madrid តែម្ដងដែលជាក្លឹបយក្សហើយនឹងមានគ្រូបង្វឹកជនជាតិបារាំងដូចអមបពេដែរបាទគឺលោក Zinedine Zidane ដែលជា idol របស់អមបពេមួយទៀតនោះគឺកីឡាករ Boubacar Soumaré បាទក្រុមដែលលោក Pochettino ដឹកនាំភាគច្រើនមានប្រព័ន្ធបម្រើល្អបាទនៅ Spur ដូចធ្លាប់បានឃើញមានដូចជា Moussa Sissoko Moussa Dembélé ហើយនឹង Vincent Van Yama ជាដើមសហការគ្នាយ៉ាងល្អក្នុងការផ្លាស់ប្ដូរការលេងក្នុងដំណាក់ដំបូងក៏ដូចជាការបញ្ជូនបាល់ឲ្យគ្នាចំណែកនៅ PSG វិញអ្នកចាត់ការជនជាតិអាសង់ទីនរូបនេះត្រូវការខ្សែបម្រើរឹងមាំម្នាក់ដែលអាចទុកចិត្តបានសម្រាប់លោកដើម្បីចាប់ដៃគូជាមួយនឹងខ្សែបម្រើឆ្នាំអ៊ីតាលី Marco Verratti បាទហើយកីឡាករ Boubacar Soumaré នេះអាចជាជម្រើសមួយដែលលោកពិចារណាបាទខ្សែបម្រើដែលបច្ចុប្បន្នកំពុងលេងក្លឹបបារាំង Lille មានកាយសម្បត្តិរឹងមាំល្អហើយសមត្ថភាពបញ្ជូនបាល់ដ៏មានប្រសិទ្ធភាពខ្ពស់របស់គេអាចជួយ Verratti បានច្រើននៅក្នុងតំបន់បម្រើរបស់ PSGទី3គឺ Hugo Lloris បាទទោះបីជាមានវ័យ34ឆ្នាំទៅហើយក៏ដោយក៏ប៉ុន្តែ Hugo Lloris នៅតែជាកីឡាករសំខាន់លើទីលានសម្រាប់ Tottenham Hotspur នាបច្ចុប្បន្ននេះក៏ដូចជាក្រុមជម្រើសជាតិបារាំងផងដែរដូច្នេះគ្មានអ្វីត្រូវភ្ញាក់ផ្អើលទេដែលកីឡាកររបស់នេះតាក់ចិត្តអតីតគ្រូបង្វឹករបស់គេគឺលោក Pochettino នឹងតែម្ដងបាទ Tottenham ចាប់ដើមស្វែងរកកីឡាករដើម្បីត្រៀមចំនួនតំណែងប្រធានក្រុមបារាំងរូបនេះទៅហើយខណៈដែល PSG ក៏អាចជាជម្រើសល្អរបស់គេដែរបើគេចាញ់ពីក្លឹបរបស់អង់គ្លេសមួយនេះទោះបីឡូរីសមិនមែនជាគោលដៅរយៈពេលវែងក៏ប៉ុន្តែលោកពូឆេតេណូក៏ត្រូវការកីឡាករដែលមានភាពជាអ្នកដឹកនាំមកជួយក្រុមសម្រាប់ការធ្វើសង្គ្រាមលើវាលស្មៅដែរព្រោះថាពូឆេតេណូបាទគឺជាគ្រូបង្វឹកមួយរូបដែលទើបតែដល់ PSG ដែរអញ្ចឹងអាចត្រូវការកីឡាករខ្លះក្នុងករណីបន្ទាន់ដែរបាទចំណែកឯកីឡាករ Hugo Lloris នេះភាពជាអ្នកដឹកនាំរបស់គេយើងអាចឃើញបានតាមរយៈនៅជម្រើសជាតិបារាំងក៏ជាប្រធានក្រុមនៅក្នុងក្លឹប Tottenham Hotspur ដែលជាក្លឹបអង់គ្លេសក៏គេជាប្រធានក្រុមបាទទាំងដែល Harry Kane ជាប្រធានក្រុមជម្រើសជាតិអង់គ្លេសហ្នឹងបាទត្រឹមតែជាអនុប្រធានក្រុមមន់ខ្នៃមាស Tottenham Hotspur ទេបាទគឺបន្ទាប់ពីកីឡាករ Hugo Llorisហ៊ូឡូរីសនេះបានផ្លាស់ចេញពីលីយ៉ុងទៅចូលរួមស្ពឺបាទច្រើនរដូវកាលដែរហើយបាទមួយទៀតគឺកីឡាករ Mac Arons បាទ Mac Aron គឺជាកីឡាករវ័យក្មេងមួយរូបហើយលោក Pochettino នេះមានជំនាញក្នុងការបង្វឹកខ្សែកាប់មាសស្លាបបាទដូចជាជាក់ស្ដែងការលោកនៅស្ពឺបាទ Carl Walker Danny Rose បាទលេងបានល្អក្នុងតំណែងរបស់ពួកគេបាទធៀបទៅនឹងកីឡាករលេងតំណែងដូចគ្នាដទៃទៀតនៅក្នុងទ្វីបអឺរ៉ុបមុនពេលវត្តមានរបស់ Karen Trippier ហើយនិង Ben Davies បាទហើយនៅ PSG បច្ចុប្បន្នក៏មិនសូវមានកីឡាករលេចធ្លោក្នុងតំណែងការពារស្លាបនឹងដែរអ្នកដែលលេចធ្លោជាងគេរងឯក្នុងតំណែងការពារស្លាបនៅ PSG នឹងគឺ Alessandro Florenzi បាទហើយកីឡាករជំនឿចិត្តអ៊ីតាលីរូបនេះក៏លេងលើកិច្ចសញ្ញាខ្ចីទៀតមិនមែនកីឡាករអចិន្ត្រៃយ៍របស់ PSG ទេគឺពួកគេខ្ចីពី AS Roma អញ្ចឹងការទិញកីឡាករថ្មីមកចូលរួម PSG នៅក្នុងទូរនីតិការពារស្លាបនេះគឺជាជំរើសចាំបាច់បាទអញ្ចឹងខ្សែការពារ Mac Arons របស់ក្លឹប Norwich City បាទដែលធ្លាប់ទទួលបានការចាប់អារម្មណ៍ពីក្លឹបយក្សដូចជា Barcelona ហើយនិង Bayern Munich ជាដើមនោះគឺជាជំរើសល្អបាទក្នុងការមកចូលរួមក្លឹបនៅ Parc des Princes ហើយអាចនឹងអភិវឌ្ឍសមត្ថភាពឲ្យបានកាន់តែប្រសើរក្រោមការដឹកនាំរបស់លោក Pochettino ដែលចូលចិត្តអភិវឌ្ឍកីឡាករវ័យក្មេងមួយទៀតគឺ Dele Alli បាទនៅរដូវកាល 2020-2021 នេះ Dele Alli ពុំសូវទទួលបានឱកាសចូលលេងទេនៅក្នុងក្រុមមន់ក្រៃមាសតារាមកស្ពើក្រោមការដឹកនាំរបស់លោក Jose Mourinho ការលោក Pochettino នៅបាទលោក Pochettino គឺជាអ្នកដែលទិញ Dele Alli ពីក្លឹបនៃលីកទី2អង់គ្លេសមកចូលរួមក្លឹបTottenham Hotspur នេះហើយបានអភិវឌ្ឍគេខ្លាចជាខ្សែបម្រើប្រយុទ្ធដ៏ល្អមួយរូបនឹងជាប់ជំនឿជាតិអង់គ្លេសបាទក៏ប៉ុន្តែ
បាទ Dele Alli នៅខណៈនេះគឺពុំមែនជាកីឡាករជំនួសដំបូងរបស់លោក Jose Mourinho ទេហើយក៏រងការរិះគន់ចំពោះការលេងរបស់គេពីសំណាក់លោក Jose Mourinho នឹងរឿយៗដែរបាទហើយលើកពីនេះ Alli ក៏ធ្លាប់ជាគោលដៅនៃការចាប់អារម្មណ៍របស់ PSG ជាច្រើនឆ្នាំមកហើយដែរហើយតំណាក់តំណងរបស់គេជាមួយនឹងលោក Pochettino នៅតែល្អបាទអញ្ចឹងការផ្លាស់មក PSG ដើម្បីធ្វើការរួមគ្នាជាថ្មីបាទក៏ដូចជាដើម្បីបង្កើនឱកាសលេងប្រជែងយកកៅអីសម្រាប់យូរ៉ូនៅរដូវក្តៅខាងមុខហ្នឹងគឺជាលទ្ធភាពមួយបាទសម្រាប់ Dele Alli មួយទៀតគឺ Luke Shaw បាទ Luke Shaw របស់ Manchester United បាទប្រិមិត្តអាចភ្ញាក់អល់បន្តិចពេលឮ Luke Shaw ក៏ប៉ុន្តែ Luke Shaw នេះក៏ជាអតីតកូនសិស្សរបស់លោក Pochettino ដែរកាលនៅ Southampton មុនពេលផ្ទេរមកចូលរួម Manchester United ក្នុងរដូវក្តៅឆ្នាំ2014ក្រោយព្រឹត្តិការណ៍ FIFA World Cup នៅប្រេស៊ីលនោះបាទហើយលោកឈោនេះក៏ត្រូវបាននិយាយថាគេចង់លេងក្រោមការអង្វឹករបស់លោកប៉ូឆេតីណូជាថ្មីដែរមានការរំពឹងថាអ្នកទី2អាចធ្វើការជាមួយគ្នាជាថ្មីនៅមែនយូបើលោកអូឡេហ្គាណាសូឃ្យាបាត់បង់តំណែងក៏ប៉ុន្តែបច្ចុប្បន្នរឿងនេះមិនអាចកើតឡើងទេដោយសារតែលោកសូឃ្យានៅមែនយូហើយមែនយូកំពុងតែឈរកំពូលតារាងព្រីមៀរលីកជាលើកដំបូងតាំងពីចុងរដូវកាល2012-2013ក្នុងសម័យដឹកនាំរបស់លោកសឺអាលិចហ្វឺហ្គូសិនមកម្លេះបាទហើយបន្ថែមពីលើនេះលោកប៉ូឆេតីណូក៏ត្រូវបានតែងតាំងជាគ្រូបង្គោលរបស់ PSG ទៅហើយក៏ប៉ុន្តែឥឡូវនេះឱកាសលេងរបស់ Luke Shaw នៅ Man U មិនសូវជាប់លាប់ដូចមុនទេក្រោយវត្តមានមកដល់របស់ Alex Telles បាទធ្វើឲ្យ Shaw បំរុងញឹកញាប់ដែរបាទអញ្ចឹងការមកចូលរួមក្លឹប PSG គឺជាលទ្ធភាពមួយរបស់ Shaw ក្នុងការទទួលបានឱកាសលេងច្រើនហើយក៏ដូចជាជួយ PSG នៅក្នុងការពង្រឹងបាទគុណភាពនៅតំបន់ការពារស្លាប់ក៏ដូចជាការធ្វើការជាថ្មីរវាង Luke Shaw បាទជាមួយនឹងលោក Pochettino ផងដែរមួយទៀតគឺ Jamie Shackleton បាទអំឡុងពេលការតំណែងជាអ្នកចាត់ការនៅតារាណាមកស្ពើក៏ដូចជាសារ៉ាំតុននោះបាទលោក Pochettino អាចបង្វឹកកីឡាករក្មេងៗដែលមានទេពកោសល្យហើយសម្រួលសមត្ថភាពរបស់គេបាទកន្លងមកនេះបាទដូចជាកីឡាករ Ali ដូចជាអីជាដើមហ្នឹងបាទអញ្ចឹងកីឡាករ Jamie Shackleton ហ្នឹងក៏អាចជាជម្រើសមួយរបស់លោក Pochettino ក្នុងការយកទៅអភិវឌ្ឍនៅ PSG ដែរកីឡាករ Shackleton នេះលេងក្នុងតំណែងជាការពារស្លាប់ស្ដាំហើយក៏អាចលេងបំរើបានដែរបច្ចុប្បន្នគេលេងឲ្យក្លឹប Leeds United ហើយនៅក្នុងក្លឹប Leeds United ហ្នឹងគ្រូបង្គោលឬក៏អ្នកចាត់ការបច្ចុប្បន្នហ្នឹងគឺលោក Marcelo Bielsa ហើយលោក Marcelo Bielsa នេះជាអតីតគ្រូរបស់លោក Pochettino ដែរបាទអញ្ចឹងលោក Pochettino អាចតាក់ទងចរចាដើម្បីយក Jamie Shackleton ទៅចូលរួម PSG ហើយអាចរួមចំណែកក្នុងការជួយអភិវឌ្ឍសមត្ថភាពកីឡាករវ័យ21ឆ្នាំជនជាតិអង់គ្លេសរូបនេះឲ្យល្អហើយលេងបានច្រើនតំណែងដូចជាលោកបង្វឹក Eric Dier នៅ Spurs អញ្ចឹងដែរមួយទៀតគឺ Lionel Messi របស់ Barcelona បាទនិយាយពី Lionel Messi នេះពាក់ព័ន្ធទៅនឹងចាំអារម្មណ៍ចង់ចេញរបស់ Messi ចេញពី Barcelona ហ្នឹងមានកាន់តែខ្លាំងឡើងខ្លាំងឡើងក្រោយពេលដែល Messi បានផ្ញើលិខិតបាទទៅ Barcelona នៅដំណាច់រដូវកាលកន្លងទៅបាទពាក់ព័ន្ធទៅនឹងការផ្ទេរដែលគេមិនសប្បាយចិត្តនៅ Barcelona តែក្រោយមកទៀតបាទមានការអះអាងជាញឹកញាប់បាទពីក្រុមប្រឹក្សាភិបាលក្លឹបទាំងចាស់ទាំងថ្មីថាមេស៊ីនឹងមិនតាទេបាទយ៉ាងណាក៏ដោយមេស៊ីជាជនជាតិអាហ្សង់ទីនហើយណេម៉ាកន្លងមកក៏ធ្លាប់បាននិយាយថាគេចង់លេងរួមក្លឹបជាថ្មីជាមួយនឹងមេស៊ីបាទហើយសង្ឃឹមថាវានឹងកើតឡើងនៅក្នុងឆ្នាំក្រោយអញ្ចឹងឥឡូវចូលដល់2021ហើយបាទអ្នកចាត់ការជនជាតិអាហ្សង់ទីនវ័យ48ឆ្នាំលោក Pochettino បាទអាចនឹងយកកីឡាករឆ្នើមជនជាតិអាហ្សង់ទីនដោយលោកដែរនឹងបាទមកក្រុងប៉ារីស្របពេលដែលម្ចាស់ពានប្លង់ដ6ដងរូបនេះបច្ចុប្បន្នកិច្ចសន្យារបស់គេជាមួយនឹងបាសេឡូណានឹងផុតកំណត់ផុតសុពលភាពនៅដំណាច់រដូវកាល2020-2021នឹងហើយហើយមេស៊ីមិនទាន់បន្តកិច្ចសន្យាថ្មីនៅឡើយទេបាទហើយលើកពីនេះទៅទៀតលោក Pochettino នឹងមានចំនួនប្រើប្រាស់កីឡាករលេងតំណែងលេខ10នឹងបានល្អទៀតនៅក្នុងប្រព័ន្ធលេងរបស់លោកបាទអញ្ចឹងនេះក៏ជាឱកាសមួយដែលមេស៊ីផ្លាស់ប្ដូរមកមានការប្រកួតប្រជែងថ្មីនៅបារាំងផងក៏ដូចជាអាចមកចាប់ដៃគូប្រយុទ្ធជាមួយនឹងណេម៉ាជាថ្មីផងដែរក្រោយណេម៉ាចាក់ចេញពីបាសេឡូណាបាទក្នុងរដូវក្រោយ2017ហើយកន្លងមកខ្លាំងណាស់បាទ MSN មានមេស៊ីបាទស្វារ៉េសណេម៉ានៅបាសេឡូណាដែលឈ្នះពាន Treble ពាន3ម្នាក់ឯងក្នុងរដូវកាល2014-15ហ្នឹងប៉ុន្តែឥឡូវបែកគ្នាអស់ហើយបាទណេម៉ាមក PSG ក្នុងឆ្នាំ2017ហើយស្វារ៉េសបាទមកAtlético Madrid បាទនៅក្នុងរដូវកាលថ្មី2020-2021បាទ